នៅពេលដែលខ្ញុំជោគជ័យកាន់តែច្រើនខ្ញុំចង់ជោគជ័យកាន់តែច្រើនអ្វីដែលជំរុញខ្ញុំគឺការពិសោធន៍និងភាពមានដែនកំណត់របស់ខ្ញុំនិងការបន្តរៀនសូត្រជានិច្ចរបស់ខ្ញុំតើខ្ញុំអាចផ្លាស់ប្ដូរពិភពលោកបានប៉ុណ្ណាតើខ្ញុំអាចធ្វើឲ្យពិភពលោកមានភាពខុសប្លែកគ្នាបានប៉ុណ្ណាតើខ្ញុំអាចធ្វើឲ្យប្រែប្រួលជីវិតមនុស្សបានប៉ុណ្ណាតើខ្ញុំអាចរកឃើញភាពមានដែនកំណត់របស់ខ្ញុំបានប៉ុណ្ណានេះជាសម្ដីរបស់លោក Larry Ellison មហាសេដ្ឋីប្រាក់ពន់លៀនពីការបង្កើតក្រុមហ៊ុនផលិតកម្មវិធី Computer Oracle ថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2018គឺជាវេទិកាទី14និយាយអំពីភាពជាអ្នកមានកម្ពុជារបស់លោក Larry Ellison ស្ថាបនិកក្រុមហ៊ុន Oracle វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋា Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក Larry Ellison មានដូចជាទី1តុល្យភាពការងារនិងការកំសាន្ត Ellison និយាយថាខ្ញុំគិតពីមុខជំនួយគ្រប់ពេលវេលានៅពេលខ្ញុំធ្វើការតែខ្ញុំមិនគិតពីវាឡើយនៅពេលខ្ញុំជិះទូកក្តោងជីវិតគឺរុងរឿងភ័យស្រួយនិងខ្លីណាស់នៅក្នុងមជ្ឈបាយខ្លះការចាកឆ្ងាយពីការយឡាយក្រុមហ៊ុនវាបានធ្វើឲ្យខ្ញុំមានពេលវេលាឆ្លោះបញ្ចាំងពីកំហុសទាំងឡាយនៅក្នុងការអនុវត្តជាយុទ្ធសាស្ត្រEllison តែងតែខិតខំធ្វើការបំផុតនៅពេលដែលគាត់នៅក្នុងក្រុមហ៊ុននិងតែងកំសាន្តលេងបំផុតនៅពេលគាត់នៅក្រៅក្រុមហ៊ុនទី2ក៏មានភាពមេត្តាការងាររបស់ខ្ញុំគឺផលិតកម្មវិធីឲ្យល្អជាងគូប្រកួតប្រជែងដាក់លក់ផលិតផលទាំងនោះចូលក្នុងទីផ្សារនិងឡើងទៅជំនួសតំណែងផលិតផលក្រុមហ៊ុន Microsoftខ្ញុំត្រូវបានជំរុញលើកទឹកចិត្តពីមនុស្សអស្ចារ្យអស្ចារ្យដើម្បីឲ្យធ្វើកិច្ចការដ៏អស្ចារ្យអស្ចារ្យក្នុងនាមជាអគ្គនាយកក្រុមហ៊ុនខ្ញុំត្រូវតែធ្វើការសម្រេចចិត្តហើយខ្ញុំត្រូវតែធ្វើវាទោះបីជាមានការជឿចាប់ក៏ដោយខ្ញុំត្រូវតែធ្វើហើយធ្វើវាភ្លាមនិងធ្វើអ្វីៗគ្រប់បែបយ៉ាងដែលអាចធ្វើបានដើម្បីផលប្រយោជន៍ល្អបំផុតរបស់ក្រុមហ៊ុនទាំងមូលទី3ប្រើសំណួរមិនធម្មតាបុគ្គលិកលក្ខណៈសំខាន់បំផុតរបស់ខ្ញុំដែលកំណត់នៅភាពជោគជ័យរបស់ក្រុមហ៊ុនគឺប្រើសំណួរមិនធម្មតាប្រើការសង្ស័យចំពោះអ្នកជំនាញនិងការប្រើការសួរពីទិន្នន័យបង្ហាញរបស់ពួកគេគាត់បន្តថានៅក្នុងអាជីវកម្មប្រសិនបើអ្នកធ្វើអ្វីៗដូចដែលមនុស្សគ្រប់គ្នាធ្វើនោះអ្នកនឹងបរាជ័យមធ្យោបាយតែមួយគត់ដើម្បីជោគជ័យគឺធ្វើឲ្យមានភាពខុសប្លែកពីគេអ្នកត្រូវតែចេះវិនិច្ឆ័យដោយខ្លួនឯងចូលកំសន្មតថាពួកគេសុទ្ធតែត្រូវដោយគ្រាន់តែផ្អែកលើទិន្នន័យនៃការបង្ហាញឬដោយសារតែពួកគេជាអ្នកជំនាញឲ្យសោះទី4បំបែកជញ្ជាំងឧបសគ្គខ្ញុំមានការលំបាកគ្រប់គ្រាន់ដើម្បីជោគជ័យមានពេលវេលាច្រើនណាស់ដែលខ្ញុំលំបាកជាពិសេសការពីនៅក្មេងតាំងពីម្ដាយបង្កើតបោះបង់ចោលម្ដាយចិញ្ចឹមស្លាប់ចោលការបោះបង់ការសិក្សានិងជាក្មេងមិនរីករាយប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំបានបដិញ្ញានឹងជំនះវាឲ្យបានវាជាការភ័យខ្លាចការបរាជ័យបានធ្វើឲ្យខ្ញុំធ្វើការជំនិចដើម្បីឈ្មោះទៅរកភាពជោគជ័យវាគឺជាការផ្សងព្រេងស្វែងរកភាពមានដែនកំណត់ទី5កុំខ្វល់នឹងការរិះគន់ការដឹកនាំក្រុមហ៊ុនគឺដូចជាអ្នករត់គេចពីត្រីឆ្លាមអីចឹងថាតើអ្នកត្រូវតែធ្វើដំណើរទៅមុខឬអ្នកត្រូវស្លាប់អ្នកត្រូវតែជឿលើអ្វីដែលអ្នកធ្វើ
ដើម្បីទទួលបាននៅអ្វីដែលអ្នកចង់នៅពេលអ្នកបង្កើតថ្មីអ្នកត្រូវត្រៀមខ្លួននឹងមនុស្សគ្រប់គ្នានិយាយថាអ្នកជាមនុស្សល្ងង់គាត់និយាយបន្តខ្ញុំជឿថាមនុស្សតែងធ្វើតាមក្តីសុបិនរបស់ពួកគេហើយខ្ញុំធ្វើតាមក្តីសុបិនរបស់ខ្ញុំតាមពិតគ្មានយុទ្ធសាស្ត្រណាមួយរបស់ខ្ញុំដែលមិនត្រូវបានរិះគន់នោះទេប៉ុន្តែការរៀនមិនខ្វល់ពីការរិះគន់គឺជាសិល្បៈរបស់ខ្ញុំដែលធ្វើឲ្យខ្ញុំឈ្នះវាបានសរុបសេចក្តីមកដើម្បីធ្វើឲ្យមានតុល្យភាពការងារនិងការកំសាន្តត្រូវប្រើសំណួរមិនធម្មតាបំបីជាងជាងឧបសគ្គកុំខ្វល់នឹងការរិះគន់និងកុំមានភាពមេត្តាដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសិភើភាពជាអ្នកមានកម្ពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ